ីប្រគេនចំពោះព្រះភិក្ខុសង្ឃហើយនឹងមានកិច្ចចម្រើនព្រះបរិត្តដោយសង្ខេបហើយការវេលាកំណត់របស់យើងគឺម៉ោង9កន្លះហើយល្អណាស់ញាតិញោមបានអញ្ជើញមកដល់ដែនដីពុទ្ធភូមិហើយកូនចៅរបស់គាត់ហ្នឹងក៏ស្ម័គ្រចិត្តដើម្បីនឹងចូលសាងពភ្នោះប្រហែលជាមួយអាទិត្យចឹងជាបុណ្យកុសលដ៏ប្រសើរសម្រាប់ពួកគាត់ទាំងអស់ Welcome Venerable Pante សូមអនុមោទនាទីទៀតដែរគ្រប់ហើយពេលវេលាក៏កាន់តែរំកិលទៅមុខបន្តិចម្ដងបន្តិចម្ដងហើយ Venerable from Bangladesh yeah and then Venerable from BT's MC Najat fromThai Bodhgaya Temple, Venerable Monk from Tibetan Temple, representative each one of you, please come over. So now we will start the program step by step. So, Kai Yatwan Tetli Chantuk, Dai Dap Nam Dai Pong Krupo.រួមជាមួយនឹងពុទ្ធបរិស័ទប្រទេសអូស្ត្រាលីបានរៀបចំនៅមហាសង្ឃទាននៅក្នុងវត្តខ្មែរពុទ្ធគយាយើងហើយមានពុទ្ធបរិស័ទគណៈធម្មយាត្រាយើងជាង100អង្គអ្នកចូលរួមចំណែកក្នុងការរាប់បានប្រសង់ណាចំនួនរហូតដល់ទៅ11ប្រទេសតាយវន្តនីសូមថ្វាយបង្គំព្រះសម្ពុទ្ធរសាបំបុតក្នុងលោកាព្រះគ្រូនៃមនុស្សរងប្រទេសនាប្រដីសត្វអេមេហេតិបាទុបានទេកាំងកាំងអមមានសង្ឃងអភិបុយចៃជាការប្រាថ្នាក្នុងគុំចំពោះគុណនៃព្រះសម្មាសម្ពុទ្ធសូមអនុមោទនាហូកាសៈមយញ្ញភន្តេវិសង្វិសង្រកអនត្តយៈអេសរណេនសហបញ្ចសីលានិយចាមនមោតតបគវតអរហន្តោតមោតម្ពុទ្ធសសាយាយវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោ
ភគវតោអរហតោសម្មាសម្ពុទ្ធំសនៈមោតតសៈភគវតោអរហតោសម្មាសម្ពុទ្ធំសទុរាមិរិយមិសបម្មាដឋានវិរមិសិក្ខាបរន្តមារិយាមិសុរាមេរយមជ្ជបម្មាដឋានាเอระณะเนสกาปะตังสมาธิยามิติตรานกัมติตราเนนะตะหะภิญสาสีลังธัมมังจาตุกังอัปมาตินะสัมปาทิฏฐาอามะภันเตสาธุสาธุสาธุ Thank you very much, Venerable Monk from Myanmar Man Temple.ตบอักนโมตะเนียอัตตาอันนาสัมโมตังปะนะมามิสังฆังบอปัตตะสังตอจิประเนยยังยมพระกรุณาจังไรบ้านน้อมบอกให้นึกคาตะเนียនឹងពោចនិយហាគឺបងអាននឹងចង្អាមកតកតុក្នុងទីនេះហើយយើងខ្ញុំប្រកាសណាទាំងឡាយសូមបេប្រកេនចំពោះព្រះសង្ឃបបិទ្ធសង្ឃដោយចំណៃសូមព្រះសង្ឃធ្វើនៅការអនុគ្រោះទទួលយកនៅខាតនិយាណិងភោជនិយាហាគឺបង្អែកនិងចង្អាតតាសអរតនាងប្រតាំងក្រោមីនាមោតសាវិគ្គវេតោអរហតោសម្មាសម្ពុទ្ធោសនមោតសាវិគ្គវេតោមាសម្ពុទ្ធោសនមោតសាវិគ្គវេតោអរហតោសម្ពុទ្ធោសច្ចយន្តោពុទ្ធិយមោលេសក្ខានន្តិยะตานุภาวะโตยะกะเทวะตะเตติภิตังยัญญีเทวานุโสสันโดรติภาวนาตันติโตสุขังสุปริตุตโตสัพพะเกสีนะปันติติเอวามาริกุลุภิตังอุทัยทานะปะนะมะหิกะระณียามะตะกุระณายันตะทานะภิตะมิสะสะโกสุสาธุสุสาธุวะโสสะมุรุณะติมานิตุสาธุSo Manamodhani. And the next I would like to invite Venerable Monk from Thai and Laos. About 2 minutes please. Man Sampuan Tan Sai Iti Piso Pakawa Arahang Samma Sampuan Next, I would like to invite Venerable Monk from Tibet. Jaya Dubala Chase, Chudong Yang Sun Jiao,
tên bà chung tên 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 bà đa chung bà yá đa bà dô bê sàn tên bà đa chá dô tên bà tên bà xe bà tên tên kê bà kê bà tên vệ kà lô kyo la la mê bà lô dô mi nam tên tên bà sàn kê chung tên tên bê kyo bà xa yá dô bà lô chá rô Thank you very much. And the next, I would like to invite Venerable Monk from Vietnam. Nam mô Bát Nhã Ba La Mật Đa Tâm Kinh Quảng Tự Tại Bồ Tát Thân Tâm Bát Nhã Ba La Mật Đa. Thì đại thượng chú, thì đại thượng chú, thì vô thượng chú, thì vô đẳng đẳng chú. Hô ghi nê gao cung sám bô bút tê sô ca nô tà rê tâm ai. Sa tu sa tu. Arigato gozaimasu. Sâm rô lô khăn ông kết ca nghe đạ bạt bạc kênh bạc xong. We will make in one queue, and but we stand behind. Just let them go first. ជាមតិថ្ងៃនេះខ្ញុំនឹងក្រុមគ្រួសារទាំងអស់គ្នាព្រមទាំងមានព្រះភិក្ខុសង្ឃដែលនិមន្តមកជាមួយព្រះនាមញាតសារណោទឹកបោហើយនឹងលោកព្រះអង្គព្រះនាមគង់ផៃដែលបាននិមន្តមកធ្វើពិធីបុណ្យនៅក្នុងហែកឋិនទានក្នុងថ្ងៃនេះហើយថែមទាំងថ្ងៃនេះជាថ្ងៃទី2ដែលបានធ្វើការរាប់បាតនៅព្រះប្រសង់មាន100ម៉ានបាទម៉ានប្រទេស11ប្រទេសមាន11ប្រទេសចូលរួមក្នុងពិធីជាចំណែកបុណ្យនេះដែរហើយនឹងហើយមានសក្តិជ្រះថ្លាទាំងអស់គ្នាដែលបានឃើញពុទ្ធបរិស័ទអីក៏មានសក្តិជ្រះថ្លាទាំងអស់គ្នាដែរព្រមទាំងព្រះសង្ឃគង់នៅក្នុងទីវត្តអារាមនៅពុទ្ធគយាយើងនេះហើយក៏សូមជាចំណែកបុណ្យជូនដល់ទាំងអស់គ្នាដែលបាននៅមានវត្តមាននៅទីនេះក្តីឬក៏មានឡាញទៅតាមទីខេត្តតំបន់ប្រទេសក្រៅក្តីសូមអរតសូមអនុមោទនានៅមហាបុណ្យកុសលនេះដែលកើតចេញពីពុព្វចេតនាហើយក៏ថ្ងៃនេះក៏ជាមញ្ញចនៈចេតនាដែលបានបំពេញនៅក្នុងថ្ងៃនេះដែរសូមឲ្យបានជាចំណែកបុណ្យតាមសក្តិជ្រះជ្រះថ្លារៀងរៀងព្រះអង្គនិងរៀងរៀងពុទ្ធបរិស័ទទាំងអស់នៅក្នុងឱកាសពេលពេលនេះគឺកម្មវិធីរាប់បាតប្រគេនប្រសង់អន្តរជាតិចំនួន100ព្រះអង្គនៅក្នុងទឹកដីនៃពុទ្ធគយានាវត្តខ្មែររបស់យើងនឹងពេលនេះដែលបានអញ្ជើញមកពីស្រុកខ្មែរជាច្រើនរូបហើយនឹងប្រសង់គ្រប់ព្រះអង្គបានកំពុងតែកម្មវិធីរាប់បាតប្រគេនប្រសង់ជាសង្ឃទានអាស្រ័យហើយនេះយត់យងពុទ្ធបរិស័ទត្រេកអររីករាយអនុមោទនានៅការរាប់បាតប្រគេនប្រសង់គ្រប់ព្រះអង្គគ្រប់គ្នាណាគីជាទឹកចិត្តជ្រះថ្លានៃការអំពីសទ្ធាស្របទៅតាមធម៌ដែលព្រះអង្គទ្រង់ប្រកាសសម្ដែងការយើងធ្វើទានដោយសេចក្តីគោរពចំពោះបរិគ្គាហកហើយដែលយើងរៀបចំទេយ្យធម៌ក៏យើងត្រូវគោរពក្នុងទេយ្យធម៌វត្ថុដែលគួរសមគួរនឹងប្រគេនដល់ភិក្ខុសង្ឃអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទគ្រប់ព្រះអង្គដែលបានទស្សនាឃើញហើយក៏សូមត្រេកអររីករាយអនុមោទនានៅចំណែកបុណ្យដែលយើងខ្ញុំទាំងឡាយបានបំពេញហើយម្យ៉ាងដល់អំណាចនៃសេចក្តីជ្រះថ្លាការសន្សំនៃបុណ្យកុសលនេះសូមឲ្យបានជាឧបនិស្ស័យបានត្រាស់ដឹងនៅធម៌របស់ព្រះសម្មាសម្ពុទ្ធ
ដែលព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណនៅនឹងមណ្ឌលពោធិព្រឹក្សនាថ្ងៃ15កើតពេញបូរមីខែវិសាខដែលព្រះអង្គបានត្រាស់ដឹងហើយព្រះអង្គបានប្រកាសសម្ដែងនៅពុទ្ធោបន្ទាប់ពីព្រះអង្គបានត្រាស់ដឹងរយៈកាល2ខែព្រះអង្គទទួលនៅការរតនាពីសហបតីព្រំហើយបានប្រកាសសម្ដែងនៅធម្មចក្រកប្បវត្តនសូត្រជាការពង្វល់នៃចក្រនៃពុទ្ធោធ្វើឲ្យពុទ្ធបរិស័ទព្រមទាំងមនុស្សនិងទេវតាបានឃើញច្បាស់នៅសច្ចធម៌ហើយចម្រើននៅសទ្ធាព្រោះអាស្រ័យការចម្រើននៅសទ្ធានេះហើយជាហេតុនាំឲ្យញាតិញោមពុទ្ធបរិស័ទមានសេចក្តីជ្រះថ្លារហូតដល់ចំណាយនៅទ្រព្យសម្បត្តិក្នុងការធ្វើទាននេះគឺជាសេចក្តីមួយដែលញាតិញោមពុទ្ធបរិស័ទបានបំពេញញ៉ាំងនៅចេតនាទាំង3មានពុព្វចេតនាក្តីមុញ្ញនៈចេតនាក្តីអបរាបរចេតនាក្តីឲ្យបានពេញបរិបូរទៅកុសលដែលយើងបានធ្វើហើយនេះមានអានុភាពក្រៃលែងឬក៏ហៅថាកុសលយ៉ាងឧក្រិដ្ឋអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទត្រេកអរអនុមោទនាការរាប់បាតក្នុងទីនេះក៏បញ្ចប់នៃកម្មវិធីរាប់បាតអញ្ចឹងសូមលើកឡើងនៅមហាកុសលនៃការអំពីការរាប់បាតជាដើមនេះសូមប្រគេនដល់គុណចាស់គ្រប់ព្រះអង្គនិងចែកជូនដល់ញាតិញោមពុទ្ធបរិស័ទសូមត្រេកអរអនុមោទនានៅចំណែកនៃមហាកុសលគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសូមអនុមោទនាមហាកុសលសូមអនុមោទនាបុណ្យរាប់បាតប្រសង់ជាអន្តរជាតិ100ព្រះអង្គក្នុងពុទ្ធគយាទឹកដីនៃពុទ្ធគយាវត្តខ្មែរពុទ្ធគយាគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសូមអរគុណអរគុណកាន់មីក្រូហ្វូនបាទកាន់មីក្រូហ្វូនបាទនៅឯណែមកខោបញ្ចូលមកខោសោកជាកូនចៅទាំងអស់គ្នាខ្ញុំខ្ញុំទៀតតង់ងៀមមួយដាក់ណាស់ហើយសុខខ្ញុំកណាខ្ញុំមកខ្ញុំមកប៉ុណ្ណាណីអូនបើអូនតិចទៅនៅរូតិចទៅបាទអើយនេះតាលេងទៀតនេះមកពីខ្មែរ from Cambodia មកពីកម្ពុជាកម្ពុជាដាក់មួយអូនអើយឲ្យជាប់និស័យមកពីចោះកម្ពុជាអឺដាក់គ្រប់គ្នាអីដាក់មែនដាក់មែនហ្នឹងណាឲ្យសុខជាមួយគ្នាជាប់និស័យតូនតូនក៏យកទៅតាមហ្នឹងឯងយើងបើគេដាក់ហើយអូគេដាក់ទៅតាមហ្នឹងអឺយកដាក់ខោសោះបាត់គ្រប់គ្នាអឺថាថាយកទៀតទៀតណាអត់ដាក់មកយើងវិញទៅតែលេចចុះពេញយាមណាស់ណាហើយឡានហើយឡានហើយឡានក៏សូមឲ្យបងប្អូនទាំងឆាប់សុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគពីជនជាតិចិនញោមថ្ងៃនេះជនជាតិចិនមកក្រោយគេហ្នឹងហើយអញ្ចឹងលោកតឹមតើនិមន្តមកដល់ហ្នឹងហើយជនដាក់ស្ងោគ្នាចុងចុងក្រោយ5អង្គថាថាតើពួកអាត្មាចុងក្រោយនឹងមានប្រកងជនជាតិចិនចុងក្រោយយើងហើយញោមដែលរួចហើយ
បើអូចាំស្ដាប់ធំតែទៅនៃញោមនៅខាងនោះរៀបចង្ហាន់បដាបដាប្រសងអង្គគណៈរៀបចំសូមរៀបចំចង្ហាន់បដាហ្នឹងហើយញោមចន្ទថាឲ្យលោកមួយមនេះវិញពោជូនពោទេឲ្យគាត់ជូនពោម៉ាត់ឲ្យលោកជូនពោ我愿今乃至我一生，我命。